ពីប្រទេសអ៊ីរ៉ង់សេចក្តីរាយការណ៍នៃបណ្ដាញផ្សាយព័ត៌មាន BBC ចុះផ្សាយថាម្ដងពេលនេះបាតុករស្លាប់ដោយសារតែការបាញ់បង្ក្រាបយ៉ាងឃោរឃៅដោយកងសន្តិសុខនៃឆ្មាំបដិវត្តអ៊ីរ៉ង់នោះគឺស្លាប់កើនឡើងដល់ទៅ650នាក់ហើយចាប់តាំងពីការផ្ទុះបាតុកម្មនៅថ្ងៃ28ធ្នូឆ្នាំ2025គិតត្រឹមថ្ងៃទី13មករាឆ្នាំ2026នេះនៅតាមដងផ្លូវនិងទីតាំងសំខាន់ក្នុងរដ្ឋធានីតេហរ៉ង់វាคล้ายទៅជាស្លឹកឈាមនៃការបង្ខូចឈាមរវាងបាតុករនិងកងសន្តិសុខក្រុមអង្គការសិទ្ធិមនុស្សមួយអះអាងថាបាតុករស្លាប់នៅក្រោមកណ្ដាប់ដៃនៃការបាញ់សម្លាប់ដោយកងសន្តិសុខរបស់អ៊ីរ៉ង់នោះកាន់តែមានចំនួនកើនឡើងជាងរៀងរាល់ថ្ងៃហើយការចាប់ខ្លួនកុហកឡើងជាង11000នាក់ទៅហើយប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនៅតែបញ្ជាក់ថាការធ្វើអន្តរាគមន៍របស់កងទ័ពអាមេរិកអាចជិះមិនរួចនោះទេលោកដាក់ផែនការឲ្យមានការរៀបចំដើម្បីធ្វើសង្គ្រាមដំបូងមួយគឺសង្គ្រាមអ៊ីនធឺណិតមុននឹងចាប់ផ្ដើមបើកការវាយប្រហារទ្រង់ទ្រាយធំទៅលើគោលដៅជាច្រើននៃយោធារបស់អ៊ីរ៉ង់ដែលជាអន្តរាគមន៍សន្យាជួយបាតុករអ៊ីរ៉ង់ប៉ុន្តែអាយ៉ាតូឡាអាលីខាមីណៃបានបញ្ចេញសារពីទីលាក់ខ្លួនមួយបើតាមដំណឹងមកថាគាត់លាក់ខ្លួននៅក្នុងរូងក្រុមដីនោះគាត់បានអំពាវនាវឲ្យអ្នកនយោបាយអាមេរិកដែលមិនគាំទ្រយុទ្ធសាស្ត្ររបស់លោកដូណាល់ត្រាំជួយដាក់សម្ពាធលោកដូណាល់ត្រាំបញ្ឈប់ការអន្តរាគមន៍ជួយបាតុករនៅគណៈដែរជនផ្ដាច់ការអាយុ86ឆ្នាំរូបនេះសរសើរការចាត់ចែងឲ្យមានមហាបាតុកម្មរបស់កូនមន្ត្រីគណៈរដ្ឋមន្ត្រីកូនឧត្តមសេនីយ៍ប្រមូលកម្លាំងយ៉ាងធំធេងធ្វើបាតុកម្មគ្រប់គ្រងរដ្ឋាភិបាលនិងរបបសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់យ៉ាងណាអ្នកជំនាញព្រមានថាលោកដូណាល់ត្រាំដែលចេញបញ្ជាឲ្យរៀបចំយុទ្ធសាស្ត្រវាយប្រហារតាមអ៊ីនធឺណិតដើម្បីកាត់ផ្ដាច់ប្រព័ន្ធខែលការពាររបស់អ៊ីរ៉ង់នោះវាជាសញ្ញាដែរលោកត្រាំត្រៀមបើកការវាយប្រហារអ្នកជំនាញថានេះក៏ជាសង្គ្រាមមួយផងដែរដែលសង្គ្រាមអ៊ីនធឺណិតរបស់លោកដូណាល់ត្រាំខាងក្រុមនេះគឺជាសេចក្តីប្រែសម្រួលបន្ថែមទៀតដោយក្រុម 7 Info ដែលមានដូចតទៅនេះរដ្ឋបាលរបស់លោកដូណាល់ត្រាំកំពុងរៀបចំការវាយប្រហារតាមអ៊ីនធឺណិតដែលអាចកើតឡើងប្រឆាំងជាមួយនឹងអ៊ីរ៉ង់ដើម្បីដាក់ទោសរបបមួយនេះចំពោះការសម្លាប់បាតុកររាប់រយនាក់ប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ថាលោកដូណាល់ត្រាំបានដាក់ជំរឿសឲ្យក្រុមមន្ត្រីរបស់លោកចាត់វិធានការមួយចំនួនរួមទាំងការពង្រីកការរិះគន់ប្រឆាំងរដ្ឋាភិបាលតាមអ៊ីនធឺណិតនិងការដាក់ពង្រាយអាវុធតាមអ៊ីនធឺណិតសម្ងាត់ប្រឆាំងនឹងគេហទំព័រយោធានិងស៊ីវិលរបស់អ៊ីរ៉ង់លោក Marco Rubio រដ្ឋមន្ត្រីការបរទេសនិងលោក Pete Hegseth រដ្ឋមន្ត្រីការពារជាតិអាមេរិកនិងឧត្តមសេនីយ៍ Dan Carney ប្រធានក្រុមបុគ្គលិករួមត្រូវបានគេរំពឹងថានឹងចូលរួមនៅសេចក្តីសង្ខេបមួយនេះមេបញ្ជាការនៅក្នុងតំបន់បានប្រាប់ឲ្យដឹងថាពួកគេត្រូវការបង្រួបបង្រួមទីតាំងយោធាអាមេរិកនិងរៀបចំការការពារមុនពេលធ្វើការវាយប្រហារយោធាណាមួយប្រឆាំងនឹងសេវាសន្តិសុខដែលទទួលខុសត្រូវចំពោះការបង្ក្រាបបង្ហូរឈាមលើបាតុកម្មលោកត្រាំបានគម្រាមកំហែងនឹងផ្ដួលរលំរបបអ៊ីរ៉ង់ដោយព្រមានថាលោកនឹងវាយប្រហារអ៊ីរ៉ង់ខ្លាំងហើយនឹងធ្វើឲ្យអ៊ីរ៉ង់ឈឺចាប់ប្រសិនបើកងកម្លាំងសន្តិសុខបន្តកំណត់គោលដៅលើក្រុមបាតុករលោកបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងទៀតថាសហរដ្ឋអាមេរិកកំពុងពិចារណាចំពោះវិធានការប្រឆាំងនឹងអ៊ីរ៉ង់ខណៈដែលរបបនេះចាប់ផ្ដើមឆ្លងកាត់បន្ទាត់ក្រហមដោយសម្លាប់បាតុករហើយលោកត្រាំថាយោធាកំពុងសម្លឹងមើលហើយយើងកំពុងសម្លឹងមើលនៅជំរើសមួយចំនួនយើងនឹងធ្វើការបដិញ្ញាចិត្តលើរឿងនេះយ៉ាងហោចណាស់មនុស្ស538នាក់ហើយត្រូវបានសម្លាប់រួមទាំងមន្ត្រីសន្តិសុខខណៈដែលមនុស្ស10600នាក់ត្រូវបានឃុំខ្លួនក្នុងកំឡុងពេល2សប្តាហ៍នៃចលាចលចំនួនអ្នកស្លាប់ពិតប្រាកដត្រូវបានគេគិតថាអាចនឹងមានច្រើនជាងនេះទៅទៀតក្នុងខណៈដែលការបង្ធ្វើឡើងនៅពេលដែលកាត់ផ្ដាច់អ៊ីនធឺណិតតែម្ដងទៀតផងរដ្ឋបាលរបស់លោកដូណាល់ត្រាំក៏កំពុងពិចារណាបញ្ជូននៅផ្កាយរណប Starlink ទៅកាន់អ៊ីរ៉ង់ដែលជាថ្នាលអ៊ីនធឺណិតមួយជួយសកម្មជនជៀសវាងការហាមឃាត់មិនឲ្យមានការប្រើប្រាស់បណ្ដាញសង្គមនិងទំនាក់ទំនងបានតទៅទៀតលោកត្រាំថាលោកគ្រងនឹងនិយាយជាមួយនឹងលោក Elon Musk ដែលជាសហគ្រិនមហាសេដ្ឋីនិងជាស្ថាបនិកក្រុមហ៊ុន SpaceX ដែលមានក្រុមហ៊ុន Starlink ផងដែរនោះលោកថាលោកពូកែក្នុងរឿងបែបនេះហើយមានក្រុមហ៊ុនល្អប្រធានាធិបតីអាមេរិកបានប្រាប់អ្នកសារព័ត៌មានឆ្លើយតបនឹងសំណួរថាតើលោកនឹងចូលរួមជាមួយនឹងសេវាកម្មលោកម៉ាស់ដែរឬទេគឺលោកបានឆ្លើយយ៉ាងដូចនោះរូបភាពជាច្រើនបានបង្ហោះកាលពីព្រឹកថ្ងៃអាទិត្យបង្ហាញថាក្របរំសាវត្រូវបានប្រើប្រាស់ប្រឆាំងនឹងបាតុករនៅទីក្រុងអាប់យ៉ែកដែលស្ថិតនៅភាគខាងជើងខាងលិចនៃទីក្រុងតេអ៊ីរ៉ង់ហើយមន្ត្រីជាន់ខ្ពស់នៃរបបជាច្រើនរូបបានដឹងថាបាតុករប្រឈមជាមួយនឹងទោសប្រហារជីវិតទៅទៀតផងក្នុងខណៈដែលមានជាប់ពាក់ព័ន្ធជាមួយនឹងអំពើភេរវកម្មលោកមូហាម៉ាត់បាកាអាកាលីបាហ្វដែលជាសមាជិកសភាបានព្រមានសេតវិមានថា
កុំឲ្យវាតម្លៃខុសឲ្យសោះហើយលោកដែលជាអតីតមេបញ្ជាការឆ្មាំបដិវត្តអ៊ីរ៉ង់រូបនោះបាននិយាយថាសូមធ្វើឲ្យប្រកាសនៅក្នុងករណីនៃការវាយប្រហារអ៊ីរ៉ង់ក៏ដូចជាការកាន់កាប់ទឹកដីដោយអ៊ីស្រាអែលក្នុងខណៈដែលមានមូលដ្ឋានទ័ពសហរដ្ឋអាមេរិកនិងនាវាចូលមកគឺវាប្រកាសនឹងជាគោលដៅសមស្របនឹងត្រូវច្បាប់នៅក្នុងការវាយប្រហារគេបានដឹងថាយន្តហោះដឹកជញ្ជូន C-17A ចំនួន2គ្រឿងរបស់សហរដ្ឋអាមេរិកបានចាក់ចេញពីអាល្លឺម៉ង់ហើយបង្ហាញខ្លួននៅមជ្ឈមបូព៌ានៅរសៀលថ្ងៃសៅរ៍ដែលត្រូវបានមើលឃើញថាលទ្ធភាពនៃការវាយប្រហារដ៏មានសក្តានុពលអាចទៅរួច The New York Times បានស្រង់សម្ដីមន្ត្រីរបស់សហរដ្ឋអាមេរិកឲ្យដឹងថាសកម្មភាពយោធាគួរតែមានការប្រុងប្រយ័ត្នជៀសវាងការបណ្ដាលឲ្យមានកម្លាំងសាធារណៈជាមួយនឹងរបបយោធារបស់អ៊ីរ៉ង់ត្រូវបានរាយការណ៍ថាស្ថិតនៅក្នុងការបម្រុងខ្ពស់បំផុតនៃការវាយប្រហាររបស់សហរដ្ឋអាមេរិកហើយក្រុមកងទ័ពដែនអាកាសរបស់អ៊ីស្រាអែលអាចគ្រប់គ្រងដែនអាកាសរបស់សហរដ្ឋអាមេរិកនៅក្នុងការបំផ្លាញនៅគោលដៅដែលស្ថិតនៅក្នុងបញ្ជីរបស់ខ្លួនយ៉ាងណាក៏ដោយក្តីបើទោះជាអ៊ីស្រាអែលមិនបានជ្រើសរើសនៅវិធានការជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងពេលនេះក៏ប៉ុន្តែអ៊ីរ៉ង់បានចាត់ទុកអ៊ីស្រាអែលគឺជាសត្រូវជាយូរណាស់មកហើយដែលរដ្ឋជីវិតនិងរដ្ឋអ៊ីស្លាមអ៊ីរ៉ង់នេះបានបើកការវាយប្រហារគ្នា12ថ្ងៃកាលពីខែមិថុនាឆ្នាំ2025អ៊ីរ៉ង់ហើយនិងអ្នកគាំទ្រអន្តរជាតិបានអះអាងថាការធ្វើបាតកម្មនេះគឺជាផែនការដែលអុចអាលដោយក្រុមរបស់អ៊ីស្រាអែលស៊ីយូនីសនេះតែម្ដងនៅយប់ថ្ងៃសៅរ៍បាតកោបានមើលឃើញអំពីការបង្ក្រាបហើយមនុស្សរាប់ពាន់នាក់ដើរតាមដងផ្លូវបើទោះបីជាមានរបាយការណ៍បូកសរុបប្រចាំថ្ងៃហើយនឹងចំនួនអ្នកស្លាប់ពាក់កណ្ដាលពាន់នាក់ក៏ដោយក្តីមន្ទីរពេទ្យជាច្រើនពោពេញទៅដោយអ្នកជំងឺដែលសឹកសឹងតែរងរបួសដោយសារតែគ្រាប់កាំភ្លើងរបស់អាជ្ញាធរវីដេអូជាច្រើនត្រូវបានបង្ហោះឃើញថានៅតាមទីក្រុងធំៗនានានៅតែមានមនុស្សកក់កេញធ្វើដំណើរទាំងយប់ទាំងថ្ងៃស្រែកអាក្រោះឲ្យមេដឹកនាំរបស់អ៊ីរ៉ង់ចុះចេញឬដាក់បណ្ដាសាររហូតដល់មេដឹកនាំអ៊ីរ៉ង់ស្លាប់បាត់បង់ជីវិតទៀតផងទីក្រុងម៉ាស្ហាតនិងទីក្រុងតេហ៍រ៉ង់ស្ថិតនៅភាគខាងកើតនៃប្រទេសគឺពោពេញទៅដោយភ្លើងដែលឆាបឆេះដោយការដុតរថយន្តនិងអាគាររូបភាពមួយចំនួនបានឲ្យឃើញថាទោះបីជាគ្មាន LINE នៅអ៊ីនធឺណិតត្រូវបានប្រើប្រាស់ក៏ប៉ុន្តែពួកគេបានទំនាក់ទំនងដោយចេញផ្ទាល់មកកាន់ពិភពនៃបាតុកម្មតែម្ដងការផ្ដាច់ចរន្តអគ្គិសនីត្រូវបានដឹងថាធ្វើឡើង60ម៉ោងហើយនៅក្នុងពេលនេះហើយពួកគេកំពុងតែតាមដាននៅឯកជនភាពរបស់ប្រជាពលរដ្ឋរហូតដល់គម្រាមកំហែងលើអាយុជីវិតរបស់ប្រជាពលរដ្ឋនិងដាក់អនាគតនៃប្រទេសរបស់ពួកគេជាចំណាប់ខ្មាំងសម្រាប់ប្រឆាំងជាមួយនឹងបាតុករទៅវិញផងរដ្ឋអាជ្ញារបស់អ៊ីរ៉ង់មួយរូបបានឲ្យដឹងថាបាតុកម្មមួយនេះគឺជាសត្រូវនៃព្រះជាម្ចាស់ហើយអំពើនេះជាអំពើបាបដែលត្រូវដាក់ទណ្ឌកម្មកាត់ទោសប្រហារជីវិតអាម៉ាត់អេរីសារ៉ាដានដែលជាអធិការក្រុងបានឲ្យដឹងថាអាជ្ញាធរបានចាប់ខ្លួនមនុស្សនៅយប់ថ្ងៃសៅរ៍ជាច្រើនវាជារឿងសំខាន់ដែលត្រូវធ្វើរឿងនេះដើម្បីទប់ស្កាត់ចលាចលតទៅទៀតអាលីឡារីចានីដែលជាប្រមុខសន្តិសុខរបស់អ៊ីរ៉ង់បានឲ្យដឹងថាបាតកម្មនិយាយអំពីសេដ្ឋកិច្ចដ៏លំបាកក៏ប៉ុន្តែពួកគេមិនយល់នោះទេពួកគេបានធ្វើរឿងជាកុបកម្មពួកគេបានបង្កើតក្រុមភេរវកម្មរឿងនេះគឺមានការអុចអាលហើយវាមិនមែនជារឿងសេដ្ឋកិច្ចតែមួយមុខតែប៉ុណ្ណោះនោះទេលោកបានប្រាប់ទៅកាន់សារព័ត៌មានតាស្នីមឲ្យដឹងយ៉ាងដូចនោះបាតកម្មបានកើតឡើងចាប់តាំងតែពីថ្ងៃទី28ធ្នូមកម្លេះដោយផ្ដើមឡើងដំបូងពីទីតាំងលក់ដូរធម្មតាពួកគេបាននិយាយអំពីអតិផរណាពួកគេបានបិទទ្វារហាងហើយធ្វើដំណើរនៅតាមដងផ្លូវស្រែករអ៊ូរទាំអំពីផលលំបាកនិងតម្លៃរូបិយប័ណ្ណដែលធ្លាក់ចុះឥឡូវនេះបាតកម្មជាង100ទីក្រុងសឹងតែ31ខេត្តនៃរដ្ឋរបស់អ៊ីរ៉ង់ទាំងមូលធ្លាក់នៅក្នុងបាតកម្មនៅក្នុងពេលនេះមន្ត្រីចារកម្មរបស់អ៊ីស្រាអែលនិយាយនៅក្នុងភាសាហ៊ីប្រ៊ូឲ្យដឹងថាចលាចលនេះវាធំលើសឆ្នាំ2022ដែលគេហៅថាបាតកម្មហាយចាប់ដែលអ៊ីរ៉ង់បានសម្លាប់ស្ត្រីវ័យក្មេងមួយរូបដោយសារតែមិនស្លៀកសម្លៀកបំពាក់សាសនាបាតកោបានអំពាវនាវឲ្យបញ្ចប់នៅរបបដឹកនាំដ៏យង់ឃ្នងរបស់លោកអាយ៉ាតុលឡាះអាលីខាម៉ាណៃដែលប្រកាន់ខ្សែតឹងនៃសាសនាបរិះរូបនេះបានដឹកនាំប្រទេសអ៊ីរ៉ង់35ឆ្នាំមកហើយគិតមកទល់ពេលនេះមានសេចក្តីរាយការណ៍ថាលោកមានទ្រព្យសម្បត្តិមហាសាលដល់ទៅ$200,000 លានឯណោះហើយប្រពន្ធព័ត៌មានរបស់ចក្រភពអង់គ្លេសឲ្យដឹងថាលោកមានគោលបំណងនៅក្នុងការចាក់ចេញពីប្រទេសជាមួយនឹងថវិកាទាំងអស់នោះក៏ដូចជាក្រុមគ្រួសារនិងមនុស្សចំណិត20នាក់ប្រសិនបើបាតកម្មទប់ស្កាត់មិនបានក្នុងពេលណាមួយគ្រប់ជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍លោកអ្នកនាងសាជាថ្មីមកកាន់កម្មវិធីព័ត៌មានពេលរសៀលរបស់អង្គភាពសារព័ត៌មាន SBM News កម្មវិធីរបស់យើងដំណើរការទៅរៀងរាល់ថ្ងៃច័ន្ទរហូតទៅដល់ថ្ងៃសុក្រវេលាម៉ោង 3 រសៀលតទៅថ្ងៃនេះផងដែរមានវត្តមាននេះខ្ញុំសុកនៅជាអ្នកសម្របសម្រួលនៃកម្មវិធីក៏ដូចជាផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ទាក់ទងទៅនឹងព័ត៌មានជាតិព័ត៌មានអន្តរជាតិសេដ្ឋកិច្ចសង្គមកើតមានឡើងនៅក្នុងបរិយាកាសកម្ពុជាបច្ចុប្បន្នក៏ដូចជាកើតមានឡើងនៅទូទាំងពិភពលោកផងដែរ
ទូរទស្សនិកជនថ្ងៃនេះត្រូវនឹងថ្ងៃអង្គារចាស់ទី13ខែមករាឆ្នាំ2026ឥឡូវនេះកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅកាន់ព្រឹត្តិការណ៍ព័ត៌មានពិស្ដារដំបូងគេដែលចំណងជើងរបស់យើងបានសរសេរយ៉ាងដូចនេះថាកងទ័ពជាប់ដៃប្រយុទ្ធនៅសមរភូមិមុខក្រុមឆ្លៀតឱកាសចូលទន្ទ្រានកាប់ព្រៃយកដីរដ្ឋ45ហិកតានៅកំពង់ធំដីព្រៃបំរុងទុករបស់រដ្ឋចំនួន45ហិកតានៅក្នុងតំបន់អូតាលោកឃុំមានរិទ្ធស្រុកសណ្ដានខេត្តកំពង់ធំត្រូវក្រុមជនឆ្លៀតឱកាសចូលទៅកាប់ឈូសទន្ទ្រានយ៉ាងអនាធបត័យកាលពីអំឡុងពេលកងទ័ពកម្ពុជាជាប់ដៃប្រយុទ្ធតតាំងនឹងយោធាឈ្លានពានថៃសង្គ្រាមប្រទេសទាំងពីរបានផ្អាកក្រោយចុះកិច្ចព្រមព្រៀងជាមួយគ្នាកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2025លោកឧត្តមសេនីយ៍តូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងធំអធិស្ឋានមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មការបង្ក្រាបបទល្មើសធនធានធម្មជាតិខេត្តកំពង់ធំនៅថ្ងៃទី12ខែមករាឆ្នាំ2026បានដឹកនាំមន្ត្រីជំនាញរដ្ឋបាលព្រៃឈើរួមជាមួយអាជ្ញាធរដែនដីពាក់ព័ន្ធទៅពិនិត្យទីតាំងដីដែលរងការបំផ្លាញនោះលោកបញ្ជាក់ថាបទល្មើសកាប់ទន្ទ្រានដីព្រៃរដ្ឋនេះកើតឡើងថ្មីចាពលគឺអំឡុងពេលដែលកងកម្លាំងនៃបញ្ជាការដ្ឋានប្រតិបត្តិតំបន់ប្រតិបត្តិការសឹករងកំពង់ធំមួយផ្នែកទទួលប័ណ្ណបញ្ជាទៅបំពេញភារកិច្ចការពារបូរណភាពទឹកដីនៅតំបន់ព្រំដែនកម្ពុជាថៃចំពោះមុខបញ្ហានេះលោកជំរុញឲ្យសមត្ថកិច្ចជំនាញពាក់ព័ន្ធស្រាវជ្រាវវែករកមុខជនល្មើសដែលលួចកាប់ទន្ទ្រានព្រៃឈើយកដីរបស់រដ្ឋធ្វើជាកម្មសិទ្ធិនៅតំបន់អូតាលោកនេះដើម្បីនាំទៅផ្ដន្ទាទោសតាមផ្លូវច្បាប់ដោយគ្មានការលើកលែងនោះទេតាមលោកឧត្តមសេនីយ៍តូដដែលក្នុងរយៈពេល72ឆ្នាំកន្លងទៅនេះគណៈកម្មការគ្រប់គ្រងការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិខេត្តកំពង់ធំបានទប់ស្កាត់មិនឲ្យមានការកាប់ទន្ទ្រានព្រៃដីព្រៃចាយកធ្វើជាដីរដ្ឋបានទប់ស្កាត់មិនឲ្យមានការកាប់ទន្ទ្រានព្រៃឈើយកដីរដ្ឋធ្វើជាកម្មសិទ្ធិបានឡើយម្យ៉ាងវិញទៀតកម្លាំងជំនាញបានគ្រប់គ្រងផ្ទៃដីដែលដកហូតយកបានពីជនល្មើសលួចកាត់ទន្ទ្រាននានាចាបណ្ដាឆ្នាំកន្លងទៅប្រមាណជាង 4000 ហិកតាមករក្សាទុកជាដីរដ្ឋដើម្បីឲ្យព្រៃឈើធម្មជាតិដោះលូតលាស់ឡើងវិញរីឯផ្ទៃដីមួយផ្នែកទៀតត្រូវបានដាំស្ដារព្រៃឈើឡើងវិញផងដែរទូរទស្សនិកជនជាទីមេត្រីនេះគឺជារឿងរ៉ាវមួយដែលពិតជាហួសចិត្តមែនទែនកាលពីពេលកន្លងទៅក្នុងរយៈពេលដែលប្រទេសយើងកំពុងតែមានសង្គ្រាមឈ្លានពានពីប្រទេសជិតខាងពលគឺកងទ័ពនាំគ្នាជាប់ប្រយុទ្ធនៅសមរភូមិមុខឯក្រុមឆ្លៀតឱកាសមួយចំនួនបានចូលរុករានទន្ទ្រានកាប់ព្រៃឈើចាយកដីរដ្ឋចា45ហិកតានៅក្នុងខេត្តកំពង់ធំផ្ទាល់តែម្ដងគេកំពុងតែវឹកវរក្នុងប្រទេសដែលមានសង្គ្រាមហើយប្រជាជននៅសមរភូមិជួរក្រោយនេះកំពុងតែស្រោះដៃគ្នាជួយជំរុញទាំងស្បៀងទាំងថវិកាលក្ខនឹងលក្ខជួយប្រជាជនកម្ពុជាបែរជាក្រុមរលួយមួយក្តាប់តូចនាំគ្នាឆ្លៀតឱកាសរុករានទន្ទ្រានដីព្រៃខុសច្បាប់ហើយក្នុងនោះផងដែរលោកឧត្តមសេនីយ៍តូសំសុនដែលជាមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មការបង្ក្រាបបទល្មើសធនធានធម្មជាតិខេត្តកំពង់ធំលោកបានឲ្យដឹងដែរថាលោកជំរុញឲ្យមន្ត្រីសមត្ថកិច្ចជំនាញពាក់ព័ន្ធទាំងអស់ធ្វើយ៉ាងណាស្រាវជ្រាវចារកវែកមុខជនល្មើសដែលលួចកាប់ទន្ទ្រានព្រៃឈើយកដីរបស់រដ្ឋធ្វើជាកម្មសិទ្ធិរបស់ខ្លួននៅក្នុងតំបន់អូតាលោកនេះដើម្បីនាំខ្លួនទៅផ្ដន្ទាទោសតាមផ្លូវច្បាប់ដោយគ្មានការលើកលែងនោះទេចានេះគឺជាព័ត៌មានដែលជម្រាបជូនពីខាងខេត្តកំពង់ធំអរគុណប្រិមត្តទូរទស្សនិកជនជាទីមេត្រីនេះខ្ញុំសូមបិទបញ្ចប់នៅព័ត៌មានមួយនេះយើងចូលទៅកាន់ព័ត៌មានជាបន្តទៅទៀតព័ត៌មានជាបន្តមន្ត្រីរដ្ឋបាលខេត្តតាកែវ3រូបរងបណ្ដឹងទៅកាន់ក្រសួងមហាផ្ទៃក្រោយសង្ស័យខុបខិតគ្នាប្រើប្រាស់អំណាចស៊ីដាច់ដីពលរដ្ឋព័ត៌មានជាបន្តកញ្ញាកូកូនិងរីកាជុនមន្ត្រីរដ្ឋបាលខេត្តតាកែវ3រូបរងបណ្ដឹងទៅកាន់ក្រសួងមហាផ្ទៃក្រោយសង្ស័យខុបខិតគ្នាប្រើប្រាស់អំណាចស៊ីដាច់ដីពលរដ្ឋ
ប្រមត្តរទេសនិកជនពលរដ្ឋម្នាក់បានដាក់ពាក្យប្តឹងមន្ត្រី3រូបទៅកាន់ក្រសួងមហាផ្ទៃពាក់ព័ន្ធការខុបខិតគ្នាប្រើប្រាស់អំណាចយកដីពលរដ្ឋជាជនរងគ្រោះរូបនោះដែលមានកម្មសិទ្ធិទៅប្រគល់ឲ្យអ្នកដទៃលោកអែមវិចិនអគ្គនាយិកានៃអគ្គនាយិការដ្ឋានក្រសួងមហាផ្ទៃបានផ្ញើលិខិតចុះថ្ងៃទី8ខែមករាឆ្នាំ2026ទៅកាន់លោកវ័យសំណាងអភិបាលខេត្តតាកែវដើម្បីជម្រាបអំពីករណីនេះលិខិតបញ្ជាក់ថាក្រសួងមហាផ្ទៃបានទទួលពាក្យបណ្ដឹងពីលោកស្រីច័កគុន្ធាជាជនរងគ្រោះបានប្តឹងមន្ត្រីខេត្តតាកែវ3រូបរួមមានលោកមឹងវុធី អភិបាលរងខេត្តលោកភួនឈីមអភិបាលស្រុកបាទីនិងលោកទូចសារុនប្រធានការិយាល័យរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកស្រីច័កគុន្ធាអះអាងថាលោកទាំង3បានខុបខិតគ្នាប្រើប្រាស់អំណាចនិងទួនាទីគៀបសង្កត់គំរាមកំហែងបំផិតបំភ័យដើម្បីយកដីលោកស្រីដែលមានបានកម្មសិទ្ធិប្រគល់ឲ្យឈ្មោះនីអៀមជាមួយគ្នាលោកអែមវិចិត្របានចាត់តាំងលោកអុកប៊ុនធឿនអនុប្រធាននាយកដ្ឋានទទួលពាក្យបណ្ដឹងនិងអង្កេតស្រាវជ្រាវកិច្ចការរដ្ឋបាលនៃអគ្គនាយិការដ្ឋាននិងសហការីចំនួន4រូបឲ្យចុះទៅបំពេញបេសកកម្មនៅរដ្ឋបាលខេត្តតាកែវចាប់ពីថ្ងៃទី12ខែមករាឆ្នាំ2026តទៅនៅព្រឹកថ្ងៃទី13ខែមករានេះ SBM News បានសួរលោកទូចសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃតាមប្រព័ន្ធ Telegram និងបានហៅទូរស័ព្ទទៅកាន់លោកវ័យសំណាងអភិបាលខេត្តតាកែវប៉ុន្តែមិនទទួលបានការឆ្លើយតបនោះទេចាទូរទស្សនិកជនជាទីមេត្រីរឿងដែលកើតឡើងនៅក្នុងខេត្តតាកែវដែលបណ្ដឹងពីពលរដ្ឋឃើញថាមន្ត្រីរដ្ឋបាលខេត្តតាកែវ3រូបរងបណ្ដឹងទៅកាន់ក្រសួងមហាផ្ទៃក្រោយពីមានការសង្ស័យថាខុបខិតគ្នាប្រើប្រាស់នៅអំណាចស៊ីដាច់ដីរបស់ប្រជាពលរដ្ឋយើងនឹងចាំតាមដានជាបន្តទៅទៀតពាក់ព័ន្ធជាមួយនឹងរឿងទាំងអស់នេះហើយ SBM News ក៏នឹងបន្តជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាដូចគ្នាដែរអរគុណនាងខ្ញុំសូមបន្តទៅកាន់ព័ត៌មានមួយទៀតតាក់ទងជាមួយនឹងលោកគៀតចន្ទរិទ្ធជំរុញមន្ត្រីត្រួតពិនិត្យឲ្យម៉ត់ចត់លើការចេញចូលនៅគ្រប់ច្រកគណៈបរទេសខុសច្បាប់ជាង 13,000 នាក់ត្រូវបណ្តេញចេញព័ត៌មានជាបន្តទៅទៀតនេះនាងខ្ញុំនឹងលំអិតជូនទៅកាន់ទូរទស្សនិកជនលោកគៀតចន្ទរិទ្ធជំរុញមន្ត្រីត្រួតពិនិត្យឲ្យម៉ត់ចត់លើការចេញចូលនៅគ្រប់ច្រកគណៈបរទេសខុសច្បាប់ជាង 13,000 នាក់ត្រូវបណ្តេញចេញប្រិមត្តទស្សនិកជនលោកគៀតចន្ទរិទ្ធរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានក្រើនរំលឹកដល់មន្ត្រីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ត្រូវបង្កើនការត្រួតពិនិត្យចំពោះការចេញចូលរបស់ជនបរទេសឲ្យបានម៉ត់ចត់និងមានប្រសិទ្ធភាពទាំងការលើកកម្ពស់សមត្ថភាពគ្រប់គ្រងនៅតាមច្រកទ្វារគ្រប់ប្រភេទនិងការបង្ការទប់ស្កាត់មិនឲ្យមានការជ្រៀតចូលខុសច្បាប់ការបង្កើនការត្រួតពិនិត្យការចេញចូលរបស់ជនបរទេសគឺដើម្បីធានាការថែរក្សាសន្តិសុខជាតិនិងការអនុវត្តច្បាប់ស្តីពីអន្តោប្រវេសន៍លោកបញ្ជាក់ដូចនេះក្នុងពិធីសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2025របស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍កាលពីរសៀលថ្ងៃទី12ខែមករាឆ្នាំ2026ចំពោះការងារគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍រដ្ឋលេខាធិការក្រសួងមហាផ្ទៃរូបនេះបានណែនាំឲ្យមន្ត្រីពាក់ព័ន្ធបន្តផ្សព្វផ្សាយនិងជំរុញឲ្យអ្នកដែលគ្រប់អាយុនិងអ្នកដែលត្រូវបន្តសុពលភាពមកដាក់ពាក្យស្នើសុំបាននិងបន្តសុពលភាពបានស្នាក់នៅអចិន្ត្រៃយ៍ឲ្យបានទាន់ពេលវេលាព្រមទាំងបំពេញកាតព្វកិច្ចនានាស្របតាមច្បាប់ស្តីពីអន្តោប្រវេសន៍ដល់ឡែកចំពោះជនណាដែលរងគ្រោះត្រូវចាត់វិធានការតឹងរឹងនិងម៉ឺងម៉ាត់បំផុតលោកគៀតចន្ទរិទ្ធដែលធ្លាប់កាន់តំណែងជាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ផងនោះបានជំរុញបន្ថែមដល់មន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវមានវិធានការគ្រប់គ្រងជនបរទេសឲ្យបានម៉ត់ចត់ធ្វើយ៉ាងណាឲ្យបរិយាកាសសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមមានភាពល្អប្រសើរដើម្បីបម្រើដល់គោលនយោបាយទេសចរនិងទាក់ទាញវិនិយោគិនបរទេសចូលមកក្នុងប្រទេសកម្ពុជាកាន់តែច្រើនឡើងបន្ថែមទៀតទន្ទឹមគ្នាមន្ត្រីពាក់ព័ន្ធក៏ត្រូវបន្តខិតខំចាត់វិធានការស្រាវជ្រាវស៊ើបអង្កេតស្វែងរកមុខសញ្ញាជនបរទេសដែលលួចជ្រៀតចូលមកស្នាក់នៅខុសច្បាប់និងប្រព្រឹត្តបទល្មើសនានាដោយបង្កើនកិច្ចសហការផ្លាស់ប្តូរព័ត៌មានជាមួយសមត្ថកិច្ចបរទេសជាមិត្តដើម្បីទទួលបានព័ត៌មានទាក់ទងមុខសញ្ញានានាតាមរបាយការណ៍ក្រសួងមហាផ្ទៃនៅក្នុងឆ្នាំ2025កន្លងទៅកម្ពុជាបណ្តេញជនបរទេសជាង 13,000 នាក់ស្មើ66សញ្ជាតិចេញពីប្រទេសក្រោយរកឃើញប្រព្រឹត្តអំពើល្មើសច្បាប់ចំនួននេះបានកើនឡើងជិត 8,000 នាក់ស្មើជាង 56% បើប្រៀបធៀបនឹងឆ្នាំ2024ក្នុងចំណោមជនបរទេស66សញ្ជាតិនេះមានជនជាតិចិនច្រើនជាងគេបន្ទាប់មកជនជាតិវៀតណាមនិងឥណ្ឌូនេស៊ីប្រវត្តិទូរទស្សនិកជនរបាយការណ៍ដែលទទួលបានកាលពីឆ្នាំ2025ក្នុងរយៈពេលឆ្នាំ2025ឃើញថាជនបរទេសជាង
13000 នាក់ត្រូវបណ្តេញចេញពីប្រទេសកម្ពុជាដោយសារតែការប្រព្រឹត្តនៅអំពើល្មើសច្បាប់ផ្សេងៗដូចជាបង្កបញ្ហាក៏ដូចជាកាប់សម្លាប់អីជាដើមនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងមិនគោរពទៅតាមគោលការណ៍ដែលមានចែងជាដើមហើយយើងឃើញថាមនុស្សចំនួន 13000 នាក់នេះគឺមាន66សញ្ជាតិដែលមានច្រើនជាងគេគឺចិននិងវៀតណាមនិងឥណ្ឌូនេស៊ីផងដែរហើយក្នុងនោះលោកគៀតចន្ទរិទ្ធក៏បានជំរុញមន្ត្រីត្រួតពិនិត្យឲ្យពិនិត្យឲ្យបានហ្មត់ចត់ទៅលើការចេញចូលនៅគ្រប់ច្រកទាំងអស់ខណៈដែលមានការជនបរទេសចាខុសច្បាប់ជាច្រើនពាន់ម៉ឺននាក់ផងដែរប្រិមត្តទូរទស្សនិកជនជាទីមេត្រីទៅកាន់ព័ត៌មានជាបន្តពាក់ព័ន្ធជាមួយនឹងក្រសួងមើលឃើញផ្លូវជាតិលេខ41ជាសរសៃឈាមសេដ្ឋកិច្ចយ៉ាងសំខាន់សម្រាប់តភ្ជាប់ទៅកាន់កំពង់ផែអន្តរជាតិសំខាន់ផ្លូវជាតិលេខ41គឺជាសរសៃឈាមសេដ្ឋកិច្ចដ៏មានសារៈសំខាន់សម្រាប់ឆ្លងកាត់ខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តតាកែវនិងខេត្តកំពតនិងតភ្ជាប់ទៅកាន់កំពង់ផែអន្តរជាតិសំខាន់ដូចជាកំពង់ផែពហុបំណងខេត្តកំពតកំពង់ផែក្រុងព្រះសីហនុនិងកំពង់ផែទេសចរខេត្តកែបកោះទន្សាយនេះបើតាមការបញ្ជាក់ពីក្រសួងសាធារណការនិងដឹកជញ្ជូននៅយប់ថ្ងៃទី12ខែមករាក្រសួងសាធារណការបានឲ្យដឹងថាផ្លូវជាតិលេខ41ប្រវែងសរុប95គីឡូម៉ែត្រចាប់ផ្ដើមពីភូមិថ្នល់ទទឹងឃុំដំណាក់អំពិលស្រុកអង្គស្នួលនៃខេត្តកណ្ដាលរហូតដល់ភូមិលាអាងឃុំលាអាងស្រុកដងតុងនៃខេត្តកំពតត្រូវបានស្ដារនិងលើកកម្រិតគុណភាពជាប្រភេទផ្លូវក្រាលបេតុងកៅស៊ូ AC មានកម្រាស់5សង់ទីម៉ែត្រនិងទទឹង11ម៉ែត្រក្រសួងបន្ថែមថាគម្រោងនេះក៏បានរួមបញ្ចូលនៅការសាងសង់ពង្រីកស្ពានចាស់មួយកន្លែងគឺស្ពានគុនគ្រូប្រវែងប្រមាណ200ម៉ែត្រព្រមទាំងដាក់លូកាត់ទទឹងផ្លូវចំនួន185កន្លែងនិងលូបណ្ដោយផ្លូវសរុបប្រវែង241ម៉ែត្រគម្រោងផ្លូវជាតិលេខ41ត្រូវបានប្រកាសបើកការដ្ឋានជាផ្លូវការកាលពីចុងឆ្នាំ2022និងត្រូវបានសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកាលពីខែមេសាឆ្នាំ2025និងចំណាយថវិកាសាងសង់អស់$67 លានអាមេរិកចាប្រិមត្តទូរទស្សនិកជនឃើញថាផ្លូវជាតិលេខ41គឺជាសរសៃឈាមសេដ្ឋកិច្ចយ៉ាងសំខាន់សម្រាប់ការតភ្ជាប់ទៅកាន់កំពង់ផែអន្តរជាតិសំខាន់នេះបើតាមការមើលឃើញរបស់ក្រសួងហើយការតភ្ជាប់ទៅកាន់កំពង់ផែសំខាន់អន្តរជាតិមានដូចនេះខ្ញុំបានជម្រាបជូនអំបញ្ញមិញគឺឃើញថាមានដូចជាសម្រាប់ឆ្លងកាត់ខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តតាកែវនិងខេត្តកំពតនិងតភ្ជាប់ទៅកាន់កំពង់ផែអន្តរជាតិសំខាន់ដូចជាកំពង់ផែពហុបំណងខេត្តកំពតកំពង់ផែក្រុងព្រះសីហនុនិងកំពង់ផែទេសចរខេត្តកែបកោះទន្សាយផងដែរនេះបើតាមការឲ្យដឹងពីក្រសួងសាធារណការនិងដឹកជញ្ជូននៅម្សិលមិញនេះថ្ងៃទី12ខែមករាឆ្នាំ2026បញ្ជាក់ផងដែរថាគម្រោងផ្លូវជាតិលេខ41នេះត្រូវបានប្រកាសបើកការដ្ឋានជាផ្លូវការកាលពីចុងឆ្នាំ2022កន្លងទៅប្រិមត្តទស្សនិកជនហើយនឹងបានបើកសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅខែមេសាឆ្នាំ2025កន្លងទៅហើយបានចំណាយថវិកាសាងសង់អស់ប្រមាណ$67 លានអាមេរិកអរគុណប្រិមត្តទូរទស្សនិកជននាងខ្ញុំសូមបិទបញ្ចប់នៅព័ត៌មានមួយនេះតែត្រឹមប៉ុណ្នេះយើងចូលទៅកាន់ព័ត៌មានជាបន្តទៅទៀតព័ត៌មានជាបន្តពាក់ព័ន្ធជាមួយនឹងខេត្តព្រះសីហនុដែលស្ត្រីម្នាក់ធ្លាក់ពីលើអគារកាស៊ីណូក្រុងព្រះសីហនុបង្កការភ្ញាក់ផ្អើលទាំងព្រឹកព័ត៌មានមួយនេះលោកលីនឹងជម្រាបជូនដូចតទៅស្ត្រីម្នាក់ធ្លាក់ពីលើអគារកាស៊ីណូក្រុងព្រះសីហនុបង្កការភ្ញាក់ផ្អើលទាំងព្រឹកប្រិមត្តទូរទស្សនិកជនស្ត្រីម្នាក់បានបាត់បង់ជីវិតភ្លាមបន្ទាប់ពីធ្លាក់ពីលើអគារកាស៊ីណូយីហោហ្គានជៀវនៅចំណុចក្បែររង្វង់មូលតោ2ស្ថិតក្នុងក្រុងព្រះសីហនុបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងនាពេលព្រឹកថ្ងៃទី13ខែមករាឆ្នាំ2026នេះប្រពន្ធពីពលរដ្ឋនៅទីតាំងកើតហេតុបានឲ្យដឹងថាជនរងគ្រោះបានធ្លាក់ពីលើអគារកាស៊ីណូដោយមិនដឹងមូលហេតុខណៈសភាពសាកសពបានដាច់ជាបំណែកក្នុងសម្លៀកបំពាក់ពណ៌ខ្មៅក្បែរគំនរសម្រាមប្រជាពលរដ្ឋនៅក្បែរទីតាំងកើតហេតុបានតាក់ទងទៅកាន់សមត្ថកិច្ចមូលដ្ឋានដើម្បីចុះមកត្រួតពិនិត្យនិងសាកសួរព័ត៌មានបន្ថែមលោកឧត្តមសេនីយ៍តូណុបបញ្ញា
ស្នងការរងទទួលផែនការងារព្រំប្រទាននៃស្នងការដ្ឋាននគរបាលខេត្តប្រសេនុបានប្រាប់សារព័ត៌មាន SBM News តាមប្រព័ន្ធទូរស័ព្ទថាកម្លាំងសមត្ថកិច្ចកំពុងស្រាវជ្រាវលើករណីនេះប៉ុន្តែលោកអះអាងថាមកដល់ពេលនេះសមត្ថកិច្ចនៅមិនទាន់អាចកំណត់អត្តសញ្ញាណជនរងគ្រោះបាននៅឡើយនោះទេប្រិមត្តទូរទស្សនិកជនព័ត៌មានដែលរន្ធត់ដែលកាត់ឡើងនៅក្នុងក្រុងព្រះសីហនុនៅអគារកាស៊ីណូចាបង្កការភ្ញាក់ផ្អើលកាលពីព្រឹកមិញនេះផ្ទាល់តែម្ដងហើយមកដល់ពេលនេះមិនទាន់មានការកំណត់បាននៅអត្តសញ្ញាណជនរងគ្រោះនោះទេហើយក៏មិនទាន់ដឹងអំពីមូលហេតុពិតប្រាកដនោះដែរពិតជាចូលរួមសោកស្ដាយខ្លាំងមែនទែនអរគុណប្រិមត្តទូរទស្សនិកជននេះខ្ញុំសូមបិទបញ្ចប់នៅព័ត៌មានជាតិតែត្រឹមប៉ុណ្នេះយើងចូលទៅកាន់ព័ត៌មានអន្តរជាតិជាបន្តទៅទៀតព័ត៌មានអន្តរជាតិដំបូងគេនៅក្នុងកម្មវិធីពាក់ព័ន្ធជាមួយនឹងមេបកកាន់អំណាចរុស្ស៊ីបញ្ញុះត្រាំឲ្យប្រញាប់ទិញកោះ Greenland ប្រយ័ត្នខ្លាយជារបស់រុស្ស៊ីព័ត៌មានមួយនេះនាងខ្ញុំនឹងលំអិតជូនមេបកកាន់អំណាចរុស្ស៊ីបញ្ញុះត្រាំឲ្យប្រញាប់ប្រញាល់ទិញកោះ Greenland ប្រយ័ត្នខ្លាយជារបស់រុស្ស៊ីប្រមត្តទស្សនិកជនលោក Dmitry Medvedev អនុប្រធានក្រុមប្រឹក្សាសន្តិសុខជាតិនិងជាប្រធានគណៈបកកាន់អំណាចរុស្ស៊ីបានលើកឡើងបែបចំអកទៅកាន់ប្រធានាធិបតីអាមេរិកលោក Donald Trump ថាប្រជាជននៅលើកោះ Greenland អាចនឹងបោះឆ្នោតដាក់កោះនេះឲ្យក្លាយជាផ្នែកមួយរបស់រុស្ស៊ីប្រសិនបើសហរដ្ឋអាមេរិកមិនប្រញាប់ប្រញាល់ចាត់វិធានការឲ្យបានលឿនដើម្បីគ្រប់គ្រងកោះនៅតំបន់អាក់ទិកមួយនេះទេតាមរយៈការចាប់ផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Interfax កាលពីថ្ងៃទី12ខែមករាលោក Medvedev ដែលជាអតីតប្រធានាធិបតីរុស្ស៊ីផងនោះថ្លែងដូចនេះថាលោកត្រាំចាំបាច់ត្រូវតែប្រញាប់ឡើងយោងតាមព័ត៌មានដែលមិនទាន់ផ្លូវការក្នុងរយៈពេលប្រមាណថ្ងៃទៀតអាចនឹងមានការបោះឆ្នោតប្រជាមតិភ្លាមៗមួយដែលប្រជាជន Greenland ទាំង 55,000 នាក់អាចនឹងបោះឆ្នោតចូលរួមជាមួយរុស្ស៊ីលោកបានបន្ថែមក្នុងន័យឌឺដងទៀតថាប្រសិនបើរឿងនេះកើតឡើងមែននោះនឹងគ្មានផ្កាយថ្មីនៅលើទង់ជាតិអាមេរិកឡើយការលើកឡើងរបស់អិសរាជជនរុស្ស៊ីរូបនេះបានធ្វើឡើងបន្ទាប់ពីលោក Donald Trump បានរំលឹកឡើងវិញនៅបំណងប្រាថ្នារបស់លោកក្នុងការឲ្យសហរដ្ឋអាមេរិកគ្រប់គ្រងកោះ Greenland ដែលជាដែនដីស្វយ័តរបស់ប្រទេសដាណឺម៉ាកដោយលោកយល់ថាវាជាចំណុចយុទ្ធសាស្ត្រសំខាន់ដើម្បីទប់ទល់នឹងឥទ្ធិពលរុស្ស៊ីនិងការពារសន្តិសុខជាតិអាមេរិកទោះជាយ៉ាងណាបំណងនេះត្រូវបានភាគីដាណឺម៉ាកនិង Greenland ផ្ទាល់ប្រកាសបដិសេធយ៉ាងដាច់អហង្ការទោះបីជារុស្ស៊ីមិនដែលមានបំណងទាមទារកាន់កាប់កោះ Greenland ក៏ដោយប៉ុន្តែវិមានក្រាំឡើងបានតាមដានយ៉ាងដិតដល់នៅសារៈសំខាន់ជាយុទ្ធសាស្ត្រនៃកោះនេះជាពិសេសនៅពេលដែលការប្រែប្រួលអាកាសធាតុបានបើកផ្លូវនាវាចរថ្មីៗនិងធនធានធម្មជាតិនៅក្នុងតំបន់អាក់ទិកការលើកឡើងរបស់លោក Medvedev ត្រូវបានគេមើលឃើញថាជាការលេងសើចផ្នែកនយោបាយដើម្បីដាក់សម្ពាធនិងបង្កើនភាពតានតឹងបន្ថែមទៀតលើទំនាក់ទំនងរវាងមហាអំណាចទាំងពីរដែលកំពុងតែមានភាពរកាំរកូសស្រាប់ដោយសារសង្គ្រាមនៅអ៊ុយក្រែនលោកស្រីទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាតាមរយៈការ live ផ្ទាល់ទាំងលើទំព័រ Facebook Page ក៏ដូចជា Channel YouTube SBM News ជាទីមេត្រីឥឡូវនេះយើងនៅសល់ព័ត៌មានអន្តរជាតិមួយទៀតចាដែលជាព័ត៌មានចុងក្រោយនៅក្នុងកម្មវិធីជម្រាបជូនទៅកាន់លោកនាងដែលចំណងជើងរបស់យើងបានសរសេរថា Trump ប្រកាសដាក់ពន្ធ 25% លើប្រទេសទាំងឡាយណាហ៊ានរកស៊ីជាមួយអ៊ីរ៉ង់ប្រធានាធិបតីអាមេរិកលោក Donald Trump បានអះអាងថាប្រទេសណាដែលហ៊ានធ្វើអាជីវកម្មជាមួយប្រទេសអ៊ីរ៉ង់នឹងប្រឈមមុខពន្ធថ្មីបន្ថែមចំនួន 25% ខណៈសេចក្តីប្រកាសនេះហាក់មានន័យថាទំនិញពីចិនដែលជាដៃគូពាណិជ្ជកម្មដ៏សំខាន់បំផុតរបស់អ៊ីរ៉ង់និងសហរដ្ឋអាមេរិកនឹងមានតម្លៃថ្លៃជាងការនាំចូលលោក Trump បានសរសេរនៅលើបណ្ដាញសង្គម Truth Social កាលពីថ្ងៃច័ន្ទទី12ខែមករាថាសម្រាប់ប្រទេសណាដែលធ្វើអាជីវកម្មជាមួយសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់នឹងត្រូវបង់ពន្ធ 25% លើអាជីវកម្មណាមួយនិងទាំងអស់ដែលកំពុងធ្វើជាមួយសហរដ្ឋអាមេរិកសេចក្តីសម្រេចនេះគឺច្បាស់លាស់នឹងចុងក្រោយយ៉ាងណាសេតវិមានបានបដិសេធលើការចែករំលែកព័ត៌មានបន្ថែមអំពីពន្ធគយនិងរបៀបដែលរដ្ឋបាលត្រាំគ្រងអនុវត្តការបង្ហោះរបស់លោកត្រាំបានលើកឡើងនៅសំណួរមួយចំនួនរួមទាំងរបៀបដែលពន្ធគយបន្ថែមទាំងនេះអាចដំណើរការបានថាតើប្រទេសណាខ្លះនឹងត្រូវកំណត់គោលដៅតើសេវាកម្មមិនមែនទំនិញនឹងត្រូវប្រឈមមុខនឹងពន្ធខ្ពស់ដែរឬទេពន្ធថ្មីនេះអាចមានន័យថាអត្រាពន្ធអបបរមាលើទំនិញពីប្រទេសចិននឹងកើនឡើងដល់ 45% ខណៈអត្រាពន្ធបច្ចុប្បន្នមានត្រឹមតែ 20% ប៉ុណ្ណោះ
គួរជម្រាបថាក្នុងរយៈពេល11ខែដំបូងនៃឆ្នាំ2025ប្រទេសចិនបាននាំចេញទំនិញតម្លៃ 6.2000 លានដុល្លារទៅកាន់ប្រទេសអ៊ីរ៉ង់និងបាននាំចូលពីអ៊ីរ៉ង់វិញចំនួន 2.85 លានដុល្លារនេះបើយោងតាមទិន្នន័យគយរបស់ចិនអ្នកវិភាគប៉ាន់ប្រមាណថាចិនរួមចំណែកជាង 90% នៃពាណិជ្ជកម្មប្រេងរបស់អ៊ីរ៉ង់ក្នុងប៉ុន្មានឆ្នាំថ្មីៗនេះក្រៅពីប្រទេសចិនឥណ្ឌាអារ៉ាប់រួមនិងតុរគីត្រូវបានគេចាត់ទុកថាជាដៃគូពាណិជ្ជកម្មដ៏សំខាន់ជាមួយអ៊ីរ៉ង់ផងដែរការដាក់គំនាបពន្ធបន្ថែមរបស់អាមេរិករហូតដល់ 25% លើបណ្ដាប្រទេសទាំងឡាយណាដែលរកស៊ីជាមួយអ៊ីរ៉ង់នេះទំនងជាផ្ដោតសំខាន់លើចិនព្រោះចិនគឺជាឈ្មួញរកស៊ីដ៏ធំបំផុតសម្រាប់អ៊ីរ៉ង់ការនេះកើតឡើងក្រោយបរិះឥន្ទ្រីDonald Trump អះអាងថាអាមេរិកត្រៀមលេងធွာក្តៅលើអ៊ីរ៉ង់ដោយការតវ៉ាប្រឆាំងរបបតេហេរ៉ង់បានឈានចូលដល់សប្តាហ៍ទី3ធ្វើឲ្យមនុស្សជាង540នាក់ស្លាប់ទោះស្ដេចឥន្ទ្រីអាមេរិកបន្លឺសម្រេចព្រមានយ៉ាងណាក៏ដោយក៏អ៊ីរ៉ង់មិនញញើតដែរដោយរដ្ឋធានីតេហេរ៉ង់ប្រកាសត្រៀមខ្លួនរួចជាស្រេចសម្រាប់ធ្វើសង្គ្រាមប្រសិនបើអាមេរិកហ៊ានបើកការវាយប្រហារលើសាធារណរដ្ឋអ៊ីស្លាមនិយមមួយនេះចាកាន់តែក្តៅកគុកត្រាំបានប្រកាសដាក់ពន្ធ 25% លើប្រទេសទាំងឡាយណាដែលហ៊ានរកស៊ីជាមួយអ៊ីរ៉ង់នេះគឺជាការព្រមានរបស់អាមេរិកហើយក្នុងនោះបើទោះបីជាអាមេរិកព្រមានយ៉ាងនេះក្តីប៉ុន្តែអ៊ីរ៉ង់មិនញញើតនោះទេដោយរដ្ឋធានីតេហេរ៉ង់បានប្រកាសត្រៀមខ្លួនរួចជាស្រេចនៅក្នុងការដែលធ្វើសង្គ្រាមជាមួយនឹងអាមេរិកប្រសិនបើអាមេរិកនឹងហ៊ានបើកការវាយប្រហារទៅលើចាសាធារណរដ្ឋអ៊ីស្លាមនិយមមួយនេះអរគុណប្រិមត្តទូរទស្សនិកជនបន្ទាប់ពីលោកនាងបានទស្សនានៅព័ត៌មានសំខាន់ពីកម្មវិធីទាំងជាតិនិងអន្តរជាតិឃើញថាពេលវេលារបស់យើងក៏ឈានដល់ទីបញ្ចប់អរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនាតាមដានកម្មវិធីមួយនេះតាំងពីដើមរហូតដល់ចប់ហើយក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងកើតមានឡើងដោយអចេតនាណាមួយខណៈនេះវត្តមាននេះខ្ញុំសុកនៅរួមជាមួយនឹងសហការីសូមអរគុណនិងសូមគោរពលា